con chmu ấy nhóm mà chmu lại cái này bọn mà riêng một tháng ngày ấy bọn mình làm dạng na dạng phù vẽ sắc xa bỏ dương bị sô tha cả sẽ thòm chết rứ cả sẽ cầm thòm mà chết nâng ơi để bên một tháng ngày để nhóm ban cho mấy người cất hà ở ca cho riêng ấy cứ bật chi sầm khắn sầm hẹp nhóm hay có sầm hẹp ở nẹ cho luôn xem xanh tiền đài đã bị môn máu dương thuộc tại thuê ca đọc đó là bị chìa traditional á chia lại cái nạp của quay này đại dương admin technology admin AA admin technology nông ca đang đôi chắc là nhưng mà mình nâng cứ đang chờ vì là biểu nông ca ra chi thòm chi ra chi cũng bong xem xem chà ở vậy đó thưa ông chấp rõm chừng kì ở vậy để thưa anh em chấp rõm chừng kì cứ kẹt tôm tân năng ở ca ở ca thua chí nâng chà hai mươi tiết tiện tôn là ca ở thua chí ấy bon thua chí ấy thua chí cầm bó nâng chà có đâu chỉ chi mình chạm chí ấy khá chí rọt bát chí rọt bát chà chốc chí bà lai chí mẹ play ấy mấy đá chạm rộng nhạc nào chọc sơ mẹp chí bà lai của chí play play nâng cô nhông chạm rộng khăn đá hát đây mà bọn chạm rộng bố nhóm cơ thể nhóm ở nâng dọc viên tờ apply để xa lấy nước nhóm của công tại đam tờ nám đài chả hai cậu đam đam chờ hộp apply dọc apply được cậu dọc đam cho sức bạc anh chắc nè chả hai nâng nhóm nâng dọc viên tờ apply bọn cơ thể vẹn nâng chùi bọn chẳng nào đấy vậy tớ bởi về một tháng ngày nâng dạ về một tháng ngày đi bởi sân bở cất tớ quy đôi chỉ nhưng bởi nhâm thời trở lại p ta hiện nơi khang khẻ và hai chị mình mẹ trở lại p ta một ngày nâng ngày đi chờ chiên nâng bàn tay một ngày đi cứ đi chờ cho nghĩ thay nhâm che chờ nữa và thiên đang giả p hiện khẻ cứ đi không thì trả hai vì đang chui nhâm tra mình te tại tông nên mình ca đam đỏ chim sẽ cứ lại lại chờ và thì phone màu pì khẹt nào đấy nhâm màu pì khẹt cái đá sọc đầm sọc đầm tận nám mới đấy. Ông thưa ca nơi nào? Nhóm thưa ca nơi ông ca phía đại cụ ông lúc này ông ca. Ok, ông con bồn. Bồn con thiêm mất đo. Nên đại chào rong chỉ kì nó vẽ xa tăng bì muốn nữa nè. Đó mà riêng nâng đôi expectation đấy, đôi sự khâm đấy. Vì nè, đại cụ. Bạn đôi sự đây sự khâm đấy, có khó chật ấy mà dây tròn tròn làm bây giờ dùng cung những đắng nữa chà mình tên là vô nhóm sẽ bài chất đại xa nhóm cho chất nhẹ đà sẽ lại thông chiếc hay xong bây tập là sai chơi là nhóm nhóm bằng máy nhóm thờ hồ và lại nó đà quạt đầm đồng bà lại nó thông chiếc bà hay bên khách nhà là ta hát ấy đang thông chiếc mơ ta xa xa từ kinh nhật chẳng á ta đập bê màu riêng thì vừa là hủ bà hà này ta hát ấy ban chìa tình nặng là dương đang thông chiếc hết ban phần lò nâng tiêu hoa tha spay ấy chẳng tại bởi sân dương thiệp thiệp chứ mùi của anh xin chứ anh ấy vừa lò chứ lò về ban mà hát ấy bằng ban lò chẳng để xa là ca tha toa mình chi cầm phong mình chi tập mình chi dạy tất chi chui play chui ca chui đà mà chẳng hay nhóm chọc ở rộng phân lăng tiết tẹt tôn chứ mùi tiêu hoa dương nơi phân lùng bình chẳng phía chán ở trên này hà nó đẹp bài yên tăng cho bà chào là nâng sân trí phía chán chẳng lại quê chớn mình đi chớn đây xa vô là cam đấy cô là cam cha hay hiện mình được cũ những cha bảo làm nâng khang trên kia đây xa ta dân ai cai trên này vì là bọt đại sao nó không thể bái lực lên đập thằng plastic in nó ai vừa chỉ chỉ hay tình tình là mấy dân giờ ai giờ chỉ nâng tay prai plasma đầm nằm xem xem hay dân ai nhằm đó ở bên lại để mình chỉ bị chết chơi sọc phết vậy ta ai chơi xem rạc tiệt à rồi cha này ngày hay bây giờ mình tiết đáp đây là dân hiện vẹn này ai chui cắt cái thoi ca chẳng này tí hoa tha dân kinh và lại ca bị cả lại thom chia chẳng biết thay chúng ta một lần mà mời mời pi chẳng á và dân chia hai dân ai đam rồi nói chụp bây giờ nơi tiền nơi tiền công không biết thì dân ai đam bàn này dân đam tam lệ cả nè và chạy cái tiền đây là cuộc tiền tí hoa tha dân thuê mấy dân vô thuê chia cùng bỏ bán hay lia được việc mấy ở đây xa là cụ ban thẹp một bạc đá này không nắng chăng ở bờ sân và dân thôi bán hay dầu xa than tiếp nhưng cặp thoi ca chậm nãy nông hồ xa có chui xếp cái nông hồ xa mới đa chà cột ôn toàn cho bé trong xua một mặt đi tha ta vẽ nâng bàn thuở ôn
ចាប់អារម្មណ៍របៀបមិនឬក៏ញ៉ាំងយើងឲ្យរបៀបមិនខ្លះចាចាំងចិត្តញ៉ាំងខ្លើមយើងព្រោះមែនតែនទៅសក់យើងឥឡូវយើងនាំចូលបើសិនជាយើងនិយាយពីបន្លែនាំចូលពីសក់គេច្រើនណាស់ហ្នឹងហើយហើយយើងដូចជាអត់ដឹងបច្ចេកទេសថាត្រូវធ្វើម៉េចដាំម៉េចដើម្បីឲ្យបានផលច្រើនដែលយើងចំណាយលុយតិចចំណាយពេលវេលាតិចអញ្ចឹងណាដល់ពេលលោកគ្រូប្រាប់ដាំពីបច្ចេកទេសថាតើយើងធ្វើម៉េចអស់លុយតិចចំណេញច្រើននឹងបើសិនជាយើងយកទៅអនុវត្តវិញវាជួយគ្រួសារជួយសង្គមខ្មែរយើងជួយនឹងប្រទេសជាតិទៀតឧទាហរណ៍នៅពេលដែលយើងប្រើជីធម្មជាតិជីអីវាជួយដល់ដីវាជួយដល់ពិភពលោកជួយដល់សុខយើងបានច្រើនបាទចាអរគុណច្រើនជាវគ្គហ្នឹងវា special ខុសពីវគ្គគិតថាវា special copy បែបផ្សេងៗចំណេះដឹងផ្សេងៗវាមិនដែរបង observation ជាក់ស្ដែងរបស់យើងសកលសង្កេតជាក់ស្ដែងរបស់យើងច្រើនឆ្នាំដែរខ្ញុំធ្លាប់ចូលរៀនជាមួយនឹងខាងកសិកម្មខ្លះដែរអញ្ចឹងណាគាត់ប៉ុន្តែអាចបានប្រាប់ល្អៗទេថាមុនពេលដែលយើងចាប់ដាំដាំដំណាំយើងត្រូវធ្វើអីខ្លះហ្នឹងហើយនៅពេលដែលកំឡុងពេលដាំដំណាំយើងត្រូវធ្វើអីខ្លះនៅពេលដែលប្រមូលផលយើងត្រូវធ្វើអីខ្លះអញ្ចឹងវគ្គលោកគ្រូនេះគឺសប់គ្រប់បត្តារយៈពេលមួយថ្ងៃដែលយើងរៀនមួយឆ្នាំអញ្ចឹងចាលំអិតសប់បែបយ៉ាងអញ្ចឹងលោកគ្រូបងជួយប្រាប់កន្លែងធ្វើការតិចតិចឈ្មោះកន្លែងធ្វើការខ្ញុំជាអ្នកសម្រាប់លោកគម្រងអប់រំនៅអង្គការ NAP អង្គការភាពជាដៃគូអប់រំនៅអង្គការការរដ្ឋាភិបាលនៅក្រុងភ្នំពេញទូទាំងប្រទេសចាអរដៃគូបងប្អូនម្ដងបងសុខសាន្តបាទបងជាអ្នកជំនាញធ្វើជីដែរអញ្ចឹងបងវាតម្លៃយ៉ាងម៉េចចំពោះវគ្គសិក្សារបស់យើងមួយថ្ងៃនេះបងនឹងក៏ពីបានចូលរួមជាមួយលោកគ្រូមែនតើទៅបានតាក់ទងមកលោកគ្រូយូរដែរហើយបាទយើងទំតែបានប្រមូលបានសហការបានប៉ុណ្ណេះហើយសប្បាយចិត្តដែរបានមកចូលរួមជាមួយលោកគ្រូបាទគេថារៀនបណ្ដាលបានទទួលចំណេះដឹងថ្មីបណ្ដាលហើយក៏សប្បាយចិត្តបានមកស្គាល់គ្នាសិតមាននិស័យសិតមានចំណូលចិត្តការគិតដូចគ្នាដែលបានមករៀនចេះហ្នឹងហើយសិស្សម្នាក់ឆ្លាញ់ធម្មជាតិហ្នឹងសម្រាប់ខ្ញុំទៅធ្វើការនៅក្រុមហ៊ុនមួយខាងផលិតជីខ្ញុំក្រុមហ៊ុនខ្ញុំហ្នឹងមានទាំងលក់ជីគេហៅថាជីពាក់កណ្ដាលសរីរាង្គជីកែងបាទហើយនឹងជីមួយទៀតយើងផលិតក្នុងស្រុកជីធម្មជាតិប៉ុន្តែជាក់ស្ដែងវាមិនអាចជាធម្មជាតិ 100% ទេបាទបាទបានមករៀនជាមួយលោកគ្រូអ្វីដែលខ្ញុំចាប់អារម្មណ៍ទី1យើងអាចផលិតជីបែបធម្មជាតិមានថាយើងប្រមូលវត្ថុធាតុដើមពីធម្មជាតិយើងផលិតជីដែលមានប្រយោជន៍សម្រាប់ផលិតកសិផលបែបធម្មជាតិបាទអានឹងវាមានប្រយោជន៍ច្រើនណាស់ដែលសម្រាប់ការរស់នៅសម្រាប់ជីវិតរបស់យើងហើយអ្វីដែលខ្ញុំចាប់អារម្មណ៍នោះគឺដោយខាងបងប្អូនស្រីលក្ខណៈក៏បាននិយាយខាងគ្រួសារនេះក៏បាននិយាយចឹងគឺវាជាបទពិសោធន៍មួយប្លែកដែលទៅសម្រាប់ខ្ញុំជាប្លែកខ្ញុំទទួលបានចំណេះដឹងថ្មីថ្មីពីការរៀននេះហើយមួយទៀតឃើញថាលោកគ្រូបានប្រាប់ពីវិធីធ្វើជីតាមរយៈកសិកម្មផ្ទះបាយតាមរយៈអីផ្សេងផ្សេងដំណើរនេះតែជាការចូលរួមសម្អាតបរិស្ថានមួយដែរបាទធ្វើឲ្យវាមាននិរន្តរភាពសម្រាប់ការធ្វើកសិកម្មធ្វើកសិកម្មបែបឲ្យមាននិរន្តរភាពពីថាយើងធ្វើទៅគឺវាគេហៅរក្សាហ្នឹងថាពឹងផ្អែកវិញគ្នាមិនគ្នាបាទធម្មជាតិនិងជីវិតរស់នៅរបស់យើងគឺពឹងផ្អែកយើងរស់នៅពឹងលើធម្មជាតិហើយធម្មជាតិពឹងទៅលើការរស់យើងធ្វើឲ្យធម្មជាតិរបស់យើងនៅហ្នឹងមាននិរន្តរភាពជាមួយគ្នាបាទហើយអ្វីមួយដែលសំខាន់មួយទៀតគឺរៀនជាមួយលោកគ្រូបញ្ជ្រាបនៅអាវិធីសាស្ត្រថាធ្វើកសិកម្មបែបងាយមិនប្របាក់យល់ហើយក៏មិនធ្វើទៅក៏មិនបាទពាក្យច្រើនពេលដែលយើងផ្ដោតលើធម្មជាតិយើងគិតថាយើងចំណាយពេលច្រើនណាដូចធ្វើជីកំប៉ុកជីអីអីហ្នឹងប៉ុន្តែលោកគ្រូចេះប្រមូលផ្ដុំយកអាទ្រឹស្ដីយកអាការនិវត្តហ្នឹងបែបងាយមិនប្របាក់ហ្នឹងហ្នឹងហើយអញ្ចឹងខ្ញុំគិតថាវាជាឱកាសល្អមួយសម្រាប់ខ្ញុំដែលបានមករៀននេះហើយខ្ញុំទទួលបានចំណេះដឹងថ្មីថ្មីហ្នឹងបាទខ្ញុំមានតែប៉ុណ្ណឹងអរគុណឥឡូវបងប្អូនខាងនោះឈ្មោះអីដែរភ្លេចឈ្មោះសាយមិនបងណាបងឯងប្រាប់ទីកន្លែងធ្វើការផងហើយបងឯងជាអ្នកដាំធ្វើស្រែច្រើនធ្វើចំការច្រើនហ្នឹងបងឯងខាងចំការសហ្នឹងនៅប្រព័ន្ធស្គរខាងបែកទៀតបងឯងជាអ្នកកសិកម្មដែរបងឯងរៀនវគ្គហ្នឹងបងឯងមានអារម្មណ៍កាលមុនចាប់អារម្មណ៍ប្លែកយ៉ាងម៉េចខ្លះបងខ្ញុំធ្លាប់មើលតាមរបៀបតាមធូរខ្លះខ្លះខ្ញុំបែរអរវត្តផ្ទះ
តាមរកាយើងវាមួយខ្លះដែរតែធ្វើការកសកម្មនេះខ្ញុំធ្វើចោលបញ្ញាទីតាមផ្ទះតាមត្រង់ការរបស់ខ្លួនផ្ទាល់ហ្នឹងហើយធ្វើបានជោគជ័យច្រើនហើយមួយទៀតបានមករៀនជាមួយលោកគ្រូក៏សប្បាយរៀនម្យ៉ាងដែរបានទទួលជំនាញដល់ខ្វះ3យ៉ាងច្រើនវិជ្ជាការជួយត្រូវបាននឹងធ្វើជួយសេរីរៀនផ្សេងផ្សេងណាអាចអល់ផងប្រយោជន៍កាន់តែច្រើនសម្រាប់គ្រូខ្ញុំផ្ទាល់ហើយខ្ញុំធ្វើខ្ញុំបកការចំដឹងជាមួយទៀតដែរអាចធ្វើទៅបន្តអើបងអូនថាតើចំណេះដឹងនឹងវាជួយដល់បងអូននឹងសង្គមវាមិនតាមបងអូនពិនិត្យមើលចាក់ពេលមួយថ្ងៃមួយបងសង្គមដែរមួយមូនរបស់ដែរគ្មានប្រយោជន៍តែលោកគ្រូបង្រៀនមកធ្វើឲ្យយើងមានការប្រមូលអំបងទាំងអស់នេះដែរជួយធ្វើឲ្យមានប្រយោជន៍ហ្នឹងហើយក៏ជួយសង្គមបានច្រើនផងដែរហ្នឹងគឺមានសម្រាប់ឲ្យគេស្គាល់ពេញទីក្រុងឬក៏តាមជំនាញផ្ទះរបស់យើងអរគុណច្រើនបងសំណាក់អរំឯងខ្ញុំទៅបញ្ជាក់និយាយយកណាបងចាប់ឈ្មោះមុខរបរទីកន្លែងផងណាបាទខ្ញុំបាទឈ្មោះអនទីនេះខ្ញុំទៅកំណត់នៅភូមិថោរៀបភូមិរោទ្រុកនេះជាតែខ្ញុំបងជាអ្នកកសិកម្មអញ្ចឹងបងរៀនមួយថ្ងៃទៅឃើញថាវគ្គនេះវាជួយដល់បងវាមិនខ្លះបងវាធ្វើឲ្យខ្ញុំមានពេលថាបាក់ពិសោធន៍ពីព្រឹកស្ដីតែលោកគ្រូបានអូនហ្នឹងតែលោកគ្រូបានបង្ហើបនឹងបង្ហាញឃើញថាចន្លោះបាសាពីមុនមកដែរខ្ញុំអត់មានឥឡូវមានហើយឥឡូវមានសេចក្តីខំច្រើនជាងមុនណាខំច្រើនជាងមុនលោកគ្រូខំតើវិញទៅកែមុខរបរកសកម្មយើងកាន់តែប្រសើរចំណេញច្រើននេះបងគិតថាម៉េចដែរយល់យ៉ាងម៉េចដែរកម្មវិធីនេះគឺល្អជាងប្រព័ន្ធបាទកាត់បន្ថយនៅដូចថាជាតិគីមីបាទបង្កើននៅក្នុងធម្មជាតិបាទបាទដើម្បីឲ្យសង្គមយើងទទួលនៅភាពធម្មជាតិតែផ្ទៃដីបាទបាទអរគុណបងហើយបងអូនម្ដងបងអូនចាខ្ញុំមិនសួរខ្ញុំឈ្មោះស្រីទៅតែទូចអូអ្នកអ្នកកាត់នៅហាងចំប៉ៃមួយនេះនៅកន្លែងច្បារបៃនឹងថ្ងៃនេះខ្ញុំសប្បាយចិត្តណាស់បានចូលរួមសហការជាមួយក្រុមលោកក្រុមណាទូជាលេខទី1របស់ខ្ញុំ Green Master ដែលបានចូលរួមនៅទីនេះហើយខ្ញុំក៏សប្បាយចិត្តខ្លាំងដែរថ្ងៃនេះខ្ញុំរៀនមួយថ្ងៃមានបទពិសោធន៍ធ្វើជីកំប៉ុស្តជីស្រោចបន្លែជួយថាហើយអត់មានជីគីមីជីផ្សេងជួយលើកស្ទួយវិស័យសង្គមខ្មែរហើយដល់ខ្លួនខ្ញុំបន្តព្រោះសារខ្ញុំបន្តអត់មានជីគីមីក្នុងខ្លួនហើយឲ្យដូចថាជួយមានថ្នាំឱសថនៅក្នុងខ្លួនអត់ឲ្យយើងមានជំងឺច្រើនទៀតខ្ញុំសប្បាយចិត្តខ្លាំងណាស់ហើយខ្ញុំនឹងពេញចិត្តនឹងចូលរួមថ្ងៃក្រោយទៀតព្រោះឲ្យវាអាចជួយបានច្រើនហើយបទពិសោធន៍ក៏វាច្រើនហើយខ្ញុំអ្នកថ្មីចាស់ទឹកវ៉ៃហ្នឹងអត់ចេញហ៎អើឡើងនេះបងមកណាអើហាមមកហាមមកចាមើលចុកគាត់ចូលនេះចុកគាត់នេះតែបើចុកតែបើចុកឲ្យចូលទៀតតែបើចូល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 ទេអាតំណាំមួយគ្នាវ៉ៃមកគ្នានេះណាមកគ្នានេះមកមកនេះបើចុកឲ្យនេះទៅចូលមកអត់មកអត់បានបើមានណាយរបស់ជាតិមិនមែនមានចូលណាដល់យើងឬក៏មានដៃទៅទាញមកបានទេទៅមកធ្វើតំណាំត្រឡប់ទៅវិញហ្នឹងនិយាយទេបើទឹកជាទឹកកន្លះខែតោះឲ្យពេញចាប់ដល់ដល់ត្រូវការខាងផុតគឺបាត់ក្រោមនឹងខៃជំនាញវាយកបាយឬក៏កន្ទេលស្អាតមកកន្ទេលធម្មជាតិស្បងអត់បានទេ